រឿងនិទានព្រះនាងនាគនិងកូនមនុស្សកាលពីយូរយារណាស់មកហើយនៅជិតទន្លេមេគង្គដ៏ធំមានក្មេងប្រុសម្នាក់ឈ្មោះតារារស់នៅតារាមានចិត្តល្អនិងចង់ដឹងចង់ឃើញប៉ុន្តែថ្ងៃមួយពេលកំពុងលេងនៅជិតច្រាំងទន្លេគាត់បានវង្វេងឆ្ងាយពីភូមិរបស់គាត់ហើយវង្វេងផ្លូវពេលព្រះអាទិត្យចាប់ផ្ដើមលិចទន្លេក៏ងងឹតនិងទឹកហូរយ៉ាងលឿន តារាមានការភ័យខ្លាចហើយចាប់ផ្ដើមយំភ្លាមភ្លាមនោះក្នុងទឹកបានភ្លឺចែងចាំងដោយពន្លឺពណ៌មាសព្រះនាងនាគដ៏ស្រស់ស្អាតមួយអង្គបានលេចចេញពីទន្លេជាមួយនឹងបញ្ចេញភ្លឺចែងចាំងនិងភ្នែកស្រទន់នាងគឺជាអ្នកថែរក្សាទន្លេនិងជា Do អ្នកការ not ពារកុមារ be នាង afraid. និយាយកុំខ្លាចអីនាងនិយាយយ៉ាងស្រទន់ Your ខ្ញុំឃើញទឹកភ្នែករបស់ tears អ្នកហើយព្រះនាងនាគបានរុំតារាដោយពន្លឺវេទមន្តហើយដឹកគាត់ឆ្លងកាត់ទន្លេដោយសុវត្ថិភាពនៅតាមផ្លូវនាងបានធ្វើឲ្យទឹកស្ងប់ហើយច្រៀងចម្រៀងបុរាណមួយដែលធ្វើឲ្យរលកស្ងប់ស្ងាត់មុនពេលនាំតារាត្រឡប់ទៅភូមិរបស់គាត់វិញព្រះនាងនាគបានឲ្យចិញ្ចៀនមាសតូចមួយដល់គាត់ដរាបណាប្រជាជនរបស់អ្នកគ្រប់ទន្ As លេនិង long ធម្ម as your ជាតិ people ខ្ញុំនឹងការ respect ពារ the ភូមិរបស់ river អ្នកពី and ទឹកជំនន់ nature, នាងនិ I យាយ will protect តា your រាបានអរ village from គុណនាង flood. ហើយសន្យាថានឹងប្រាប់មនុស្សគ្រប់គ្នា អំពីអ្វីដែលគាត់បានរៀនចាប់ពីថ្ងៃនោះមកភូមិនេះបានយកចិត្តទុកដាក់ចំពោះទន្លេដោយមិនដែលបំពុលវាឬបង្កគ្រោះថ្នាក់ដល់សត្វពាហនៈឡើយជារៀងរាល់ឆ្នាំ ទឹកជំនន់នៅតែមានកម្រិតមធ្យមហើយដំណាំក៏ដុះលូតលាស់ខ្លាំងអ្នកភូមិខ្លះបាននិយាយថាពួកគេនៅតែអាចមើលឃើញពន្លឺពណ៌មាសកំពុងរំកើកាប់ទន្លេនៅពេលយប់ ព្រះនាងនាគកំពុងមើលថែពួកគេរឿងនិទានព្រះនាងនាគនិងកូនមនុស្សកាលពីយូរយារណាស់មកហើយនៅជិតទន្លេមេគង្គដ៏ធំមានក្មេងប្រុសម្នាក់ឈ្មោះតារារស់នៅតារាមានចិត្តល្អនិងចង់ដឹងចង់ឃើញប៉ុន្តែថ្ងៃមួយពេលកំពុងលេងនៅជិតច្រាំងទន្លេគាត់បានវង្វេងឆ្ងាយពីភូមិរបស់គាត់ហើយវង្វេងផ្លូវពេលព្រះអាទិត្យចាប់ផ្ដើមលិច ទន្លេក៏ងងឹតនិងទឹកហូរយ៉ាងលឿនតារាមានការភ័យខ្លាចហើយចាប់ផ្ដើមយំភ្លាមភ្លាមនោះក្នុងទឹកបានភ្លឺចែងចាំងដោយពន្លឺពណ៌មាសព្រះនាងនាគដ៏ស្រស់ស្អាតមួយអង្គបានលេចចេញពីទន្លេជាមួយនឹងបញ្ចេញភ្លឺចែងចាំងនិងភ្នែកស្រទន់នាងគឺជាអ្នកថែរក្សាទន្លេនិងជា Do អ្នកការពារ not កុមារ be នាង afraid. និយាយកុំខ្លាចអីនាងនិយាយយ៉ាងស្រទន់ Your ខ្ញុំឃើញទឹកភ្នែករបស់ tears អ្នកហើយព្រះនាងនាគបានរុំតារាដោយពន្លឺវេទមន្តហើយដឹកគាត់ឆ្លងកាត់ទន្លេដោយសុវត្ថិភាពនៅតាមផ្លូវនាងបានធ្វើឲ្យទឹកស្ងប់ហើយច្រៀងចម្រៀងបុរាណមួយដែលធ្វើឲ្យរលកស្ងប់ស្ងាត់មុនពេលនាំតារាត្រឡប់ទៅភូមិរបស់គាត់វិញព្រះនាងនាគបានឲ្យចិញ្ចៀនមាសតូចមួយដល់គាត់ដរាបណាប្រជាជនរបស់អ្នកគ្រប់ទន្ As លេនិង long ធម្ម as your ជាតិ people ខ្ញុំនឹងការ respect ពារភូ the មិរបស់ river អ្នកពី and ទឹកជំនន់ nature, នាងនិ I យាយ will protect តា your រាបានអរ village from គុណនាង flood. ហើយសន្យាថានឹងប្រាប់មនុស្សគ្រប់គ្នា អំពីអ្វីដែលគាត់បានរៀនចាប់ពីថ្ងៃនោះមកភូមិនេះបានយកចិត្តទុកដាក់ចំពោះទន្លេដោយមិនដែលបំពុលវាឬបង្កគ្រោះថ្នាក់ដល់សត្វពាហនៈឡើយជារៀងរាល់ឆ្នាំ ទឹកជំនន់នៅតែមានកម្រិតមធ្យមហើយដំណាំក៏ដុះលូតលាស់ខ្លាំងអ្នកភូមិខ្លះបាននិយាយថាពួកគេនៅតែអាចមើលឃើញពន្លឺពណ៌មាសកំពុងរំកើកាប់ទន្លេនៅពេលយប់ព្រះនាងនាគកំពុងមើលថែពួកគេរឿងនិទានព្រះនាងនាគនិងកូនមនុស្សកាលពីយូរយារណាស់មកហើយនៅជិតទន្លេមេគង្គដ៏ធំមានក្មេងប្រុសម្នាក់ឈ្មោះតារារស់នៅ តារាមានចិត្តល្អនិងចង់ដឹងចង់ឃើញប៉ុន្តែថ្ងៃមួយពេលកំពុងលេងនៅជិតច្រាំងទន្លេគាត់បានវង្វេងឆ្ងាយពីភូមិរបស់គាត់ហើយវង្វេងផ្លូវពេលព្រះអាទិត្យចាប់ផ្ដើមលិចទន្លេក៏ងងឹតនិងទឹកហូរយ៉ាងលឿនតារាមានការភ័យខ្លាចហើយចាប់ផ្ដើមយំភ្លាមភ្លាមនោះក្នុងទឹកបានភ្លឺចែងចាំងដោយពន្លឺពណ៌មាសព្រះនាងនាគដ៏ស្រស់ស្អាតមួយអង្គបានលេចចេញពីទន្លេ ជាមួយនឹងបញ្ចេញភ្លឺចែងចាំងនិងភ្នែកស្រទន់នាងគឺជាអ្នកថែរក្សាទន្លេនិងជា Do អ្នកការពារ not កុមារ be នាង afraid. និយាយកុំខ្លាចអីនាងនិយាយយ៉ាងស្រទន់ Your ខ្ញុំឃើញទឹកភ្នែករបស់ tears អ្នកហើយព្រះនាងនាគបានរុំតារាដោយពន្លឺវេទមន្ត ហើយដឹកគាត់ឆ្លងកាត់ទន្លេដោយសុវត្ថិភាពនៅតាមផ្លូវនាងបានធ្វើឲ្យទឹកស្ងប់ហើយច្រៀងចម្រៀងបុរាណមួយ ដែលធ្វើឲ្យរលកស្ងប់ស្ងាត់មុនពេលនាំតារាត្រឡប់ទៅភូមិរបស់គាត់វិញព្រះនាងនាគបានឲ្យចិញ្ចៀនមាសតូចមួយដល់គាត់ដរាបណាប្រជាជនរបស់អ្នកគ្រប់ទន្លេនិងធម្មជាតិខ្ញុំនឹងការពារភូមិរបស់អ្នកពីទឹកជំនន់នាងនិហ៊ី តារាបានអរគុណនាង ហើយសន្យាថានឹងប្រាប់មនុស្សគ្រប់គ្នា អំពីអ្វីដែលគាត់បានរៀនចាប់ពីថ្ងៃនោះមកភូមិនេះបានយកចិត្តទុកដាក់ចំពោះទន្លេ ដោយមិនដែលបំពុលវា ឬបង្កគ្រោះថ្នាក់ដល់សត្វពាហនៈឡើយជារៀងរាល់ឆ្នាំ ទឹកជំនន់នៅតែមានកម្រិតមធ្យមហើយដំណាំក៏ដុះលូតលាស់ខ្លាំងអ្នកភូមិខ្លះបាននិយាយថាពួកគេនៅតែអាចមើលឃើញពន្លឺពណ៌មាសកំពុងរំកើកាប់ទន្លេនៅពេលយប់ ព្រះនាងនាគកំពុងមើលថែពួកគេ។